ស្អីគេ បត់ បុត លឺហើយលឺហើយលឺហើយ អូ បាទលឺហើយលឺ បត់បងបត់ កោកោអី បុត គ្រាស្នេហ៍ បត់ បត់ក្រេស្នែងយ៉ាងម៉េច អត់ទេ គ្រាស្នេហ៍ហើយបុតគ្រាស្នេហ៍ បត់ហើយច្រៀងបត់ក្រែស្នែង គ្រា គ្រា ស្នេ ស្នេ ហ៍ ហ៍អូ អូវិលមុខណាស់ហេរ៉ូអើយ បងឯងស្ដាប់គេអត់ក្បាស់នេះទៅថា អត់បាក់ទៀត សើភ្លេងវាចេះលេងទៀតវ៉េមេចិត្តរាំងអូនមិនបាច់ប្រឹងពេកទេខ្យល់បក់បដាបដាអត់អី សង្ឃឹមម៉ាក់100ដែរ អត់សង្គមហ្មង អត់ខ្ចី អត់មានខំមកលេងទៀត មួយមកច្រៀងអត់ខ្ចីសង្ឃឹមទៅ អ ទៀត ត់ខ្ចីសង្គម ចប់ហើយ សំខាន់ច្រៀងឲ្យចេញសំឡេងដូចតុង ចាច្រៀង លេងអត់ត្រូវមែន នេះអត់ត្រូវបត់ សុំម្ដងទៀត មកមើ សុំតែតកកមួយទៀត តាមម្ដងទៀតតោះតាមម្ដងទៀត លើក្រោយ មិនមិនឲ្យពិធីករដល់ថ្នាក់អង្គុយអស់ហើយមិនទៅរួចអស់នេះដឹងកន្លែងចូលកន្លែងចេញអត់មើលទៅ អឺឈប់ឈប់អូនចេះលេងយើងដឹងតែពីលេងនេះត្រង់គេនេះពីគេចូលណាចូលអូនណាបាច់តម្លាក់ គោជ័យ អូនខែ ជាផ្សេងពិធីករហ្នឹងហ្មង សុំទោសមួយ អូនអូនសុំទោសខែក្រោយបាត់ច្រៀង សុំសុំសុំម្ដងទៀតជូនមេមេត្រង់ទេបាទដល់ហើយណាមេចូលកាត់ចូលហ្មងហើយមេមិនខ្វល់ហើយ ហាមផ្អាសប្រាប់ហើយអាក់ម្ដងទៀតលេងច្រៀងហ្មង អង្គុយរំលឹកគ្រាស្នេហាបងនឹងជីវ៉ាព្រោះតែនៅចិនគ្នាតែពេលនេះបាត់បងរូបពុំងារតើយើងអាចបែកគ្នាម្ដងទៀតបានទេ ច្រៀងអត់សង្ឃឹម បងនៅតែមិនអាចបំភ្លេច តែមិនទេជឿជាក់ហ្មងណា តែរូបមាសស្ងួនអូន អឺមានតួស្រី ក៏ដឹងហើយ កាយវិការជាមួយទៀតនេះ អូនមានគេដើម្បីបំភ្លេចរូបបង អឺសំណាងដល់ឡា ពីដែលយើងចាប់ផ្ដើមស្នេហាបងនឹងរៀមរាដូចជាមាននិស័យតែពេល មានអីជាងព្រោះតា ពួកយើងនៅក្មេងខ្ចីចិត្តអើយចង្រៃប្រឡ័យស្នេហ៍យើងតែ ទីកកោហ្មងទីក ដល់ពេលមួយពួកយើងឈានដល់ភ្លើបែកមិនអាចប្រកែកព្រោះវាជារឿងព្រមលីខិនពេលវេលាជាអ្នកបងខំបងខិនឲ្យយើងឃ្លាតពីគ្នាក៏ដឹងហើយថារូបអូនមិនអាចត្រឡប់ សេហាកំប្លែងណាសេ ពី ហា នេះស្នេហាត្រូវឈានដល់ផ្លូវបានចុកតើអូនណៃវ៉ារកបងម្ដងទៀតបានទេបាទសុំទោស អូ ហីពិតជាមិនធម្មតាមែន សុំសុំម្ដងទៀត ពេលច្រៀងចប់ហើយស្ទាយមិន អូយលយម៉េះមានន័យថាម៉េចដែរកន្លែងហ្នឹងមានន័យថាម៉េច ស្ទាយស្ទាយ ស្ទាយហ៎ចាមានន័យថា ពុកម៉ែបងប្អូនមកមើល